ជំរាបសួរអតិថិជន PSC កុំព្យូទ័រជាទីស្រឡាញ់ចង់ទិញកាដូឲ្យសង្សារឬមនុស្សជាទីស្រឡាញ់តែស្ទើរលុយមិនតិចមែនទេឥឡូវនេះ PSC កំពុងមានការប្រម៉ូសិនបញ្ចុះតម្លៃជាច្រើនចាប់ពី20ដុល្លាររហូតដល់200ដុល្លារអាចដើរមើល3យប់3ថ្ងៃក៏មិនអស់ដែរនៅទាំងអស់គ្នាអាចមកមើលផ្ទាល់ក៏បានមើលតាម website ក៏បាន